អ្នកជំនួញអាចគឺស្រុកខ្មែរអ្នកអុកញ៉ាពងខៀវសែបានលើកទស្សនៈមួយថាជនជាតិចិនបើគេមានប្រាក់មិននិយមទិញសម្ភារៈហឺហាទេតែគេហ៊ានយកលុយចំណាយលើការសិក្សារបស់កូនគ្រប់គ្នាបានស្គាល់រួចមកហើយពីអ្នកអុកញ៉ាពងខៀវសែអ្នកជំនួញចាវូសានៅពីក្រោយគម្រោងប្រលានយន្តហោះភ្នំពេញថ្មីក្រៅពីជំនួញជាច្រើននៅក្នុងដៃអ្នកអុកញ៉ាបណ្ឌិតពងខៀវសែក៏បានចូលរួមចំណែកនៅក្នុងវិស័យអប់រំដោយបានផ្ដល់ដី5ហិកតានៅក្នុងទីក្រុងរណបជ្រោយចង្វាទៅជាបរិវេណនៃសាកលវិទ្យាល័យ Cambodia និងបានវិនិយោគទឹកប្រាក់ប្រមាណ3លានដុល្លារដើម្បីសាងសង់បរិវេណសាលាជាមួយនឹងអាគារសាកលវិទ្យាល័យធំៗថ្មីនេះនៅក្នុងកម្មវិធីមួយរបស់ក្រសួងអប់រំអ្នកអុកញ៉ាពងខៀវសែក៏បានលើកគំនិតមួយរបស់ជនជាតិចិនមកបកស្រាយដែលលើកឡើងថាសម្រាប់ជនជាតិចិនគឺសន្សំសំចៃនិយាយឲ្យចំគឺកំណាញ់តែម្ដងសុខចិត្តបបោជាមួយពងទាប្រៃទុកលុយឲ្យកូនរៀនសាលាអន្តរជាតិមួយឆ្នាំ10000ដើម្បីឲ្យកូនចេះដឹងពីព្រោះអនាគតពឹងផ្អែកលើចំណេះវិជ្ជាដូច្នេះមានន័យថាបើជនជាតិចិនមានប្រាក់គេមិននិយមទិញសម្ភារៈប្រើប្រាស់ហឺហានោះទេប៉ុន្តែគេវិនិយោគលើការសិក្សារបស់កូនក្នុងន័យនេះមិនមែនមានន័យថាជនជាតិចិនទាំងអស់សុទ្ធតែគោរពតាមទស្សនៈមួយនេះទេក៏ប៉ុន្តែវាជាគំនិតវិជ្ជមានមួយដែលយើងអាចរៀនសូត្រតាមហើយអាចធ្វើឲ្យការអប់រំនៅកម្ពុជាកាន់តែមានភាពល្អប្រសើរហើយគំនិតនេះក៏មិនបានធ្វើឲ្យយើងដើរផ្លូវខុសឬធ្វើឲ្យយើងខាតដែរពីព្រោះថាវាជាទស្សនៈមួយធ្វើឲ្យយើងងាកពីការហឺហាមិនចំណាយពេលផ្ដាសហើយចំណាយទៅលើការសិក្សាបកកូនហើយមួយវិញទៀតមិនមែនមានន័យថាក្នុងស្រុកខ្មែរយើងមិនមានបងប្អូនដែលគាត់មានទស្សនៈបែបនេះទេគឺមានដូចគ្នាដែលគាត់គិតគូរទៅលើការសិក្សាការអប់រំរបស់កូនខ្លាំងមែនទែនដូច្នេះបើបងប្អូនយើងមានការប្រកាន់ភ្ជាប់ទស្សនៈបែបនេះកាន់តែច្រើនស្រុកខ្មែររបស់យើងនឹងមានសេដ្ឋកិច្ចដើរកាន់តែលឿនពីព្រោះថាធនធានមនុស្សគឺជាកត្តាទីមួយតែម្ដងដែលគេឲ្យតម្លៃខ្លាំងមែនទែនទៅលើការជំរុញសេដ្ឋកិច្ចការអភិវឌ្ឍរបស់ប្រទេសជាតិនីមួយៗយើងធ្វើតាមដំណាក់កាលចឹងដែលជាអភិរក្សនិយមជាងគេនៅក្នុងពិភពលោកគឺដូចយើងមើលកូនចៅចិននៅស្រុកខ្មែរដែរគឺពួកហ្នឹងសន្សំចាយយើងថាកណ្ណាន់ទៀតមានមិនសូវហឺហាមຕົកលុយຕົកនេះឲ្យកូនទៅរៀនសុខចិត្តប្រពុកម្ដាយស៊ីបបជាមួយប្រមាណប្រៃຕົកកូនទៅរៀនសាលាបណ្ដាជាតិមួយឆ្នាំ10000អីទៅតាមវាថាឲ្យកូនចេះដឹងពីពុកអនាគតគឺពឹងផ្អែកទៅចំណេះវិជ្ជាដូច្នេះប្រទេសចិនគឺជាលំបាកយ៉ាងណាក៏ដោយមិនភ្លេចនឹងការអប់រំទេម្ល៉េះហើយប្រទេសចិនគេមានពាក្យស្លោកមួយថាយុវជនខ្លាំងទឹកបានប្រទេសខ្លាំងយុវជនមានទឹកបានប្រទេសមានយុវជនជាអនាគតរបស់ប្រទេសក្នុងនេះខ្លាំងមិនមែនថាខ្លាំងទៅចាប់អាវគេទៅរំខានគេទេខ្លាំងក្នុងលេខនេះមានន័យថាយើងមានសុខភាពមាំមួនហើយយើងមានស្មារតីមាំមួនទៅខាងសុខភាពយើងហើយយុវជនមានក្នុងមាននេះមិនមែនថាមានលើវិកទៅចែកស្ទីទីអីទេមិនមែនទេមានគឺមានន័យថាយើងមានចំណេះដឹងយើងមានសមត្ថភាពហើយយើងមានក្រាបញ្ញាពុះគឺថាមានដោយចំណេះដឹងយើងមិនមែនថាលុយចាក់ទេបើហើយខ្ញុំថាស្អីស្អីតែចិនធ្វើបានជើងខ្មែរយើងក៏ធ្វើបានដែរ